សម្រាប់បុគ្គលិកដែលដាក់ពាក្យវេចខ្ចប់ផ្នែក HDPE វេនយប់គឺជាផ្នែកវេចខ្ចប់ដ៏ល្អមែនទែនហើយទទួលបានប្រាក់ខែច្រើនរហូតដល់390ដុល្លារផ្នែកនេះយើងអត់រើសច្រើនទេដូចជាក្រុមហ៊ុនឥឡូវនេះរើសតែ4នាក់ទៀតទេគឺយើងចប់ហើយអញ្ចឹងបានប្រាក់ខែរហូតដល់390ដុល្លារឥឡូវនេះខ្ញុំនឹងប្រាប់ជូនបងប្អូនបាទសម្រាប់ការងារនេះដែរគឺយើងវេចខ្ចប់ជាមួយនឹងប្រភេទកណ្ដុងហើយយើងកាត់ឲ្យតាមថ្នេររបស់កណ្ដុងឲ្យចេញរូបរាងស្អាតអញ្ចឹងសម្រាប់ការងារយើងធ្វើពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យយើងសម្រាកម៉ោងធ្វើការវេនយប់យើងចូលពីម៉ោង7ល្ងាចរហូតដល់ម៉ោង7ភ្លឺចេញទៅវិញបាទសម្រាប់លុយបាទលើកទឹកចិត្តយើងមានលុយលើកទឹកចិត្តជាប្រចាំខែបងប្អូនធ្វើការល្អដាក់លើជូន20ដុល្លារសម្រាប់ការរៀបចំជាកញ្ចប់បានច្រើនក្នុងមួយយប់គេជូនបានចន្លោះពី3ដុល្លារកន្លះរហូតដល់5ដុល្លារវ៉ាវច្រើនមែនទែនអញ្ចឹងសរុបមកបាន130ដុល្លារក្នុងមួយខែបន្ថែមពីលើទៀតបូករួមជាមួយនឹងប្រាក់ខែគោលប្រាក់ខែគោលជូនបងប្អូនក្នុងមួយខែ240ដុល្លារសរុបមកគឺបានរហូតដល់390ដុល្លារក្នុងមួយខែសម្រាប់ផ្នែកវេនយប់ HDPE នេះអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍អាចដាក់ពាក្យបានបាទឯកសារដែលយើងត្រូវការមានអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារសំបុត្រកំណើតមានមួយណាអាចយកនឹងបានប្រញាប់ឡើងនៅសល់តែ4នាក់ទៀតគឺយើងគ្រប់ហើយវេនយប់បងប្អូនអរគ្នាអរគុណ។